ទិដ្ឋភាពនៅពេលយប់អាងខ្ញុំនិយាយទៅនឹងខ្មៅងងឹតតែម្ដងអឺដោយសារតែអាងខ្ញុំវាត្រូវថ្ងៃហើយអត់និយាយទៅគឺអាងហ្នឹងអត់មានអីបាំងតតែសោះអញ្ចឹងវាត្រូវថ្ងៃខ្លាំងថ្មឡើងខ្មៅមួយរយៈមុនអត់អីទេវាតិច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 ដល់ស្លាយតិចតិចតែឥឡូវវាដល់កម្រិតរបស់វាឡើងខ្មៅងងឹតតែទឹកថ្លាឡើងឆ្វង់នេះទឹកណាថ្លាឡើងឆ្វង់ហើយមើលឃើញដល់បាតអត់ទឹកអត់ល្អអីតែសិតតែស្លាយទាំងអស់ដូចមើលឃើញហ្នឹងដោយសារតែខ្ញុំបាំងមួយខាងមួយខាងហ្នឹងបាំងមិនបាំងអីវាអត់សូវជាទៀងទាត់ទេគ្រាន់តែមួយខាងនេះវាមិនសូវត្រូវពលឺហើយវាមានស្រាយមានអីទប់អញ្ចឹងណាដោយសារខ្ញុំខាន់មួយចំហៀងអត់ឲ្យស្រាយហ្នឹងមកទេអញ្ចឹងមួយខាងនេះគឺនៅទនេរហូតអត់មានអត់ដែលមានអីបាំងទេដើម្បីឲ្យយើងមើលឃើញត្រីហែលអញ្ចឹងណាហើយមួយវាស្រួលដាក់ចំណីស្រួលអីបើខ្ញុំនេះបើខ្ញុំអត់ខាំងថ្មទេអាស្រាយហ្នឹងវារត់មកពេញអាងអញ្ចឹងទៅវាញ៉ៃញ៉ៃអញ្ចឹងខ្ញុំត្រូវខាំងថ្មដើម្បីឲ្យស្រាយនឹងនៅមួយចំហៀងហើយមួយចំហៀងទៀតយើងអាចមើលឃើញត្រីហែលយើងងាយស្រួលដាក់ចំណីដាក់អីក៏ប៉ុន្តែមើលឃើញជាក់ស្ដែងដោយសារតែខ្ញុំអត់មានអីបាំងហើយវាត្រូវថ្ងៃរាល់ថ្ងៃអញ្ចឹងវាស្លាយឡើងខ្មៅងឹតហ្មងណាក៏ប៉ុន្តែមើលទឹកខ្ញុំខ្ញុំចិញ្ចឹមធម្មជាតិទាំងអស់មិនថាចិញ្ចឹមនៅក្នុងបន្ទប់មិនថាចិញ្ចឹមនៅក្រៅបន្ទប់នេះដល់បាតនេះអស់ធំហ្នឹងហើយមើលកន្លែងណាដែលវាអត់សូវត្រូវថ្ងៃវាមានបាំងម្លប់តិចតិចឃើញវាសក៏តែអាណាត្រូវថ្ងៃហ្នឹងគឺខ្មៅងងឹតតែម្ដងតែមើលទឹកអត់មានមានល្អក់សូម្បីតែបន្តិចហើយនឹងមិនមែនទឹកតែម្ដងហើយណាទឹកណាទោះបីខ្ញុំអត់ដូរទុករាប់ខែក៏នៅតែថ្លាអញ្ចឹងដែរតែគ្រាន់ថាវាមានកអញ្ចឹងខ្ញុំបូមនេះទៅអានេះខ្ញុំខានបូមបាតយូរនេះអត់សូវជាមានអីប្រហែលនេះអានេះមកជាហៀងទៀតដែលវាមានស្រាយខ្លះខ្លះណាភាគច្រើនស្រាយមានច្រើនគឺនៅខាងនេះឡើងបានឡើងថ្លាអាហ្នឹងវាមានអីបាំងហើយខាងនេះអត់សូវមានទេពេលខ្លះមានពេលខ្លះអត់ចឹងទៅពេលណាស្រាយច្រើនក៏ដាក់បាំងពេលណានេះក៏នេះដែរដោយសារនេះវាអត់សូវចាំងថ្ងៃអត់សូវចាំងថ្ងៃមួយទៀតវាមានស្រាយទប់តែបើនៅខាងនេះវិញពលឺថ្ងៃមកហើយអត់មានអត់ដែលនិយាយទៅគឺមិនដែលមានស្អីដាក់នៅនឹងតតែសោះហ្មងគឺត្រូវថ្ងៃទាំងស្រុងក៏ប៉ុន្តែមើលជាក់ស្ដែងមើលទឹកខ្ញុំដាក់ដៃខ្ញុំឲ្យមើលទឹកថ្លាដល់បាតនេះ